រិច្ចកុមារបណ្ដោយអ្នកបម្រើច្បាប់គេនេះជាការប្រមាថធំណាស់ចំពោះនគរអាណានយើងបានអ្នកនាងធូរ៉េនរៀបការជាមួយនឹងខ្ញុំខ្ញុំនឹងធានាសុវត្ថិភាពអ្នកនាងអរគុណអ្នកប្រឹងមិនបាច់គូសំទេអ្នកនាងខ្ញុំគ្រាន់តែឆ្លាញ់អ្នកបម្រើស្មោះនឹងម្ចាស់បានអ្នកនាងជាអ្នកបម្រើរបស់ព្រះនាងខ្ញុំប្រកាសជាការពីអ្នកនាងអូត្រូវហើយត្រូវហើយបើកុំតែបានអ្នកប្រឹងឆេជួយខ្ញុំមិនដឹងថាត្រូវអាយនៅកន្លែងណាទេរឿងដែលខ្ញុំសន្យានឹងព្រះនាងទោះត្រូវបដូរជីវិតក៏ខ្ញុំមិនខ្លាចដែរពិតមែនទេប្រកាសដែរបើព្រះនាងចង់បានព្រះអាទិត្យនៅថ្ងៃស្អែកនេះខ្ញុំនឹងទៅបាញ់យកព្រះអាទិត្យមកភ្លាមបានលោកត្រូវតែបាញ់ព្រះអាទិត្យឲ្យព្រះនាងភ្លាមតែសូភ័យទៅខ្ញុំអត្មានិយមបើសិនជាបាញ់យកព្រះអាទិត្យមកមែនដល់ពេលនោះប្រកាសជាមេឃងងឹតមេឃងងឹតមិនអាចឃើញប្រភពព្រះនាងអ្នកប្រុសជឿពិតជាប្រសំនិយាយលេងមែនត្រូវហើយយើងក៏ខ្លាចមើលរូបរាងអ្នកប្រុសមិនឃើញដែរពេលនេះថ្ងៃណាទៅហើយតាខ្ញុំយល់ព្រះនាងខ្ញុំគាត់ត្រូវការសម្រាប់ហើយតាមែនទេឆាប់ទៅសម្រាប់ទៅអូព្រះនាងសុំជើងឯនេះឈឺធានប៉ានិយាយតែប្រមាណម៉ាត់ឯឡើងវិញវ៉នអត់ទៅហើយធ្វើអញ្ចឹងងាយស្រួលចាញ់បោកគេហ្នឹងអ្នកមើលច្បាស់ជាអ្នកធ្វើម្យ៉ាងទៀតពាក្យនេះគឺព្រះនាងនិយាយដល់ខ្លួនឯងខ្ញុំដឹងអញ្ចឹងបានជាខ្ញុំបដូរឋានៈជាមួយឯងប្រុសប្រុសឲ្យទៅជួខ្ញុំចេះតែនិយាយពាក្យបញ្ចើបញ្ចោប៉ុណ្ណឹងមិនដឹងថាពាក្យណាជាពាក្យប៉ុតតែប៉ុន្តែអ្នកបម្រើធ្វើជាព្រះនាងមិនយូរទេគង់តែបាយការឯងកំប្រួយអីមានខ្ញុំនៅហើយនិយាយរួមឯនៅស្ងៀមឯកុំនិយាយអញ្ចឹងទៅបានហើយហើយឯជួយខ្ញុំទៀតតែចាំដល់ពេលដែលខ្ញុំរកបានមនុស្សដែលខ្ញុំស្រឡាញ់ហើយខ្ញុំនឹងសងគុណឯជាមិនខានហាណែឬមួយយើងបដូរផ្លាស់គ្នាខ្ញុំរកសងសងឯងបានទីឯយ៉ាងម៉េចនឹងឯមានសងសងហើយគឺអ្នកបម្រាស់រាជកុមារនោះអ្នកបម្រាស់ចក្រៃនោះឯងអោះការបិទបងទិរិយរបស់យើងស្រឡាញ់គេហើយបកកលខ្ញុំចឹងប៉ុន្តែក៏មិនដាច់យកភ្នែកមកសម្លឹងមើលខ្ញុំទេគេនោះគឺអញ្ចឹងហើយមើងងាយគេសម្បាមណាស់បកកលខ្ញុំចឹងបកកលឯពនីនិយាយរួមខ្ញុំមានជើបាយឲ្យផ្សំគុំអ្នកទាំងពីរបានប៉ុន្តែមុនពេលផ្សំគុំខ្ញុំត្រូវសងសឹកសិនសូមអាយុនេះកុំឲ្យខ្ញុំយល់សប់ឃើញពនីសោះបើប៉ុណ្ណោះទេថ្ងៃក្រោយខ្ញុំលែងហ៊ានដេកទៀតហើយអ្នកប្រុសជឿហេតុអីបានជាមិនឃើញគេអត់ទេអត់ទេនៅនឹងទូរិះឯណាព្រានគេងថ្ងៃណាអ្នកប្រុសអត់លឺទេឯងអោះសុំទោសសុំទោសអញ្ចឹងចាំថ្ងៃក្រោយចុះតែសុំព្រានទូរិះមេត្តាជួយខ្ញុំផងរបស់ទាំងនេះឲ្យតែខ្ញុំហាមាត់គឺព្រានឲ្យខ្ញុំតែកេះតែកេះអោះមែនហើយមិនអ្នកប្រុសដូចជាលួងព្រានបានសុបាយចិត្តខ្លាំងណាស់ប៉ុន្តែអញ្ចឹងការចង់ចាស់របស់ព្រះនាងគឺមិនល្អទេគាត់ភ្ញាក់ពីដេកម្ដងណាក៏ផ្លេចថាមុននេះគាត់បាននិយាយអីខ្លះហើយរឹតតែចម្លែកណាស់គាត់ចាំតែសំដីខ្ញុំនិយាយប៉ុណ្ណឹងបើអញ្ចឹងនៅនឹងប្រភពព្រះនាងសុំនិងទូរិនជួយនិយាយល្អពីមាត់ពីខ្ញុំផងនិយាយពីល្អជាកាងអ៊ីស្រួលទេប៉ុន្តែមករយៈនេះខ្ញុំដូចជាស្មុគស្មាញដល់ហើយបើនាងទូរិនមានការអីចောက်ខ្ញុំជួយធ្វើមានប្រសាមកចောက်ខ្ញុំប្រកាសជួយធ្វើនេះប៉ុន្មានហ្នឹងអ្នកប្រុសជួយចាត់ការឆ្កែបម្រើនឹងឲ្យខ្ញុំអត់បញ្ហាទេខ្ញុំទៅសម្លាប់វាភ្លាមហាមិនស្មានថាសម្ដីលោកផ្អែមល្ហែមចិត្តលោកពុយពុលដល់ម្លឹងសោះបើអញ្ចឹងខ្ញុំមិនសម្លាប់វាទេខ្ញុំគ្រាន់តែចាប់វាប៉ុណ្្នឹងនឹងពេញចិត្តទេបាទខ្ញុំនឹងកូនអានគ្មានកុំកុំគូនអីទេអ្នកទាំងអស់គ្នាមករកខកខ្លាញ់ហេតុអីអាបំរើធំធំមិនដឹងម៉េចកំពស់ណាសោះអេការពិតជាកូនប្រុសលោកបន្តឈឺទេមើលទៅខ្ញុំជាអ្នកបំរើធ្វើត្បិតតែខ្លាំងមិនធំតែមុំមាត់ក៏មិនទូចណាប៉ុន្តែជីវិតលោកមិនវែងទេទៅទៅចុះមកវិញកុំមករកសងសឹកតាអ្នកនេះទូរីអ្នកនេះដាស់លឿនជាងកំពស់អ្នកគុណនិយមទៅទៀតណាកូនរបស់លោកមិនតតទាំងមូលព្រោះតែស្រីបម្រើម្នាក់ចំណាយកម្លាំងច្រើនយ៉ាងនេះធ្វើចឹងដូចមិនសមទេឯងធ្វើមិនកប់អីជប៉ុននឹងទូរ៉េនគឺប៉ះពាល់ដល់ភ្នៀវដែលមកពីនគរខាងក្រៅយើងសង្ស័យថាឯងបំផ្លាញការតាក់ទងរវាងនគរនេះហើយនឹងនគរអាណានត្រឹមតែកម្ចាត់ចោលអេមើលខ្ញុំមានទូច្រើនដល់ម្លឹងអេអ្នកប្រជាខ្ញុំមកទៅអ្នកប្រងជាមនុស្សធ្វើការធំ
ប៉ុន្តែមានពាក្យមួយម៉ាត់និយាយថាសុខចិត្តធ្វើឲ្យប៉ះពាល់ដល់អ្នកទូចកុំធ្វើឲ្យប៉ះពាល់ដល់មនុស្សស្រីមើលទៅខ្ញុំសុខចិត្តធ្វើឲ្យប៉ះពាល់ដល់អ្នកប្រុសឈើល្អជាងគួរស្ដាយណាស់លោកបានធ្វើប៉ះពាល់ដល់ខ្ញុំទៅហើយអូមែនទេបើចឹងគិតយ៉ាងម៉េចទៅដល់បីធ្វើឲ្យលោកលើក្រៅរៀនឆ្លាប់បន្តិចខ្ញុំគិតថាផ្ដាល់មេរៀនឲ្យលោកខ្លះបន្តិចទៀតនឹងធ្វើឲ្យលោកចង់រស់ក៏រស់មិនបានចង់ស្លាប់ក៏ស្លាប់មិនបានដល់ណាអញ្ចឹងចាំមើលអ្នកទាំងអស់គ្នាមានសមត្ថភាពទេកូនចៅចាំវាភ្លាមអត់ចុះតែវ៉ោនេះចង់ធ្វើឯងនេះចង់ខ្វេះក្របភ្នែកខ្ញុំមកក្លែមស្រាឬក៏ចង់កាត់ចមុះខ្ញុំមកឆានស្ពេយខ្ញុំចង់កាត់ដាក់លោកចេញអញ្ចឹងថ្ងៃក្រោយគឺមិនបាច់ស្ដាប់លោកនិយាយទៀតទេវ៉ានេះសក់ក្បាលរបស់ខ្ញុំស្អាតណាស់ទេពេលនេះខ្ញុំសប្បាយចិត្តណាស់ខ្ញុំឲ្យលោកសប្បាយចិត្តពីបីពេលទៀតចឹងខំគេនៅទីនេះមួយយប់ឲ្យគេស្គាល់រសជាតិជប់ក៏ខំវាកុំឲ្យវាស៊ីបាយទឹកក៏កុំឲ្យផឹកកុំអីគេចង់ញ៉ាំអីគេញ៉ាំចឹងបើមិនចឹងទេមានគេមករកខ្ញុំជម្រាបវិជីហាងនេះខំខ្ញុំហើយឲ្យបានខ្ញុំញ៉ាំទៀតអញ្ចឹងហៅថាចង់រស់ក៏មិនបានចង់ស្លាប់ក៏មិនកើតត្រូវហើយដល់ថ្ងៃស្អែកតាំងខ្ញុំយើងលោកសុកចិត្តឲ្យខ្ញុំសម្លាប់វិញល្អជាងចិត្តមនុស្សស្រីពឹសពុលណាស់គឺស្ដាយអ្នកដែលនឹងជប់គឺខ្ញុំបាទខ្ញុំរងចាំនេះរហូតដល់ភ្លឺបាទអ្នកណាមកឆ្កែណាពេលនេះក្រែងថាចង់ជួយខ្ញុំម្ចាស់ប្រាំមន្តគមអីប្រកាសដែរនេះជាកពីមន្តគមនៅប្រទេសសៀនឡូជាអ្នកសរសេរសាសិតណាស់ណាពេលនេះបាញ់ចឹងពេលនេះមិនបាច់ឆាយគួយខ្លាចបែបនេះទេបាទឯងដឹងថាក្នុងចិត្តខ្ញុំកំពុងតែគិតអីនោះឯងក៏ដឹងថាខ្ញុំសោយនេះគួយខ្លាចដែរបាទចឹងពេលនេះកំពុងគិតពីអីចឹងកំពុងតែគិតពីអ្វីដែលសរសេរនៅក្នុងសិភៅនេះខ្ញុំដាក់ស្នេហ៍ទៅលើគេហើយគេនឹងស្រឡាញ់ឯងជារៀងរហូតហើយគេនៅជាមួយឯងអស់មួយជីវិតឯងថាមើលគួយខ្លាចទេពេលនេះចង់ថាគឺខ្ញុំម្ចាស់គួយខ្លាចឬក៏គេគួយខ្លាចណាខ្ញុំថាមុននគមនេះគួយឲ្យខ្លាចណាដល់ពេលហើយចាប់ផ្ដើមជាមហាចៅទាំងមូលត្រូវគេចាប់ដាក់កឹះបបផ្សាយចេញតែប្រកាសជាជ្រួយច្បាស់ស្លាប់ហើយរឿងនេះបើកើតឡើងនៅភូមិភាគកណ្ដាលគឺរំជើរំជួលមិននៅទីនេះមានអ្នកណាស្គាល់ឈ្មោះមហាចៅជួលរឿងតែនិយាយត្រីបើចឹងថ្ងៃស្អែកនេះខ្ញុំត្រឹកទៅចូលក្នុងវាំងលួយបានសុបាយម្ដងខ្ញុំត្រឹកទៅធ្វើឲ្យល្បីឈ្មោះនៅទីនេះទៅបានបងឲ្យខ្ញុំឲ្យវិញនាងអ៊ីងទៅលួយបែកដងប្រនាងអ៊ីងឡោទៅល្អជាងប្រនាងអ៊ីងឡោរកពេញមួយថ្ងៃហើយពួកយើងរកមិនបានដំណឹងឡានធានអ៊ីស៊ឺទីប៉ុន្តែពួកយើងរកបានដំណឹងផ្សេងទីគេឈូលឺហឹងត្រឹកក៏គុំក្នុងគុកមែនទេនាងអ៊ីងឡោការពេចគឺជាពលិះរបស់នគរសៀនឡោនាងបានប្រកាសថាចង់រកស្វាមីដែរតោះអះតែពួយពងរាជវងគឺអះចូលរួមបានទាំងអស់ចំណែកពេនសៀងអ៊ីគឺជារាជកុមាររបស់នគរអាណានមែនស្ដេចនគរអាណានសោយតែមង្គល